ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកចែករំលែកជាមួយនឹងស្លមួយមុខទៀតហើយបងប្អូនអាចមើលទៅតាមនឹងបាននេះជាគ្រឿងទេសក៏ដូចជាម្ហូបរបស់ខ្ញុំជាដំបូងខ្ញុំចាប់ផ្ដើមលាងជាមួយនឹងគ្រឿងរបស់ខ្ញុំសិនខ្ញុំដាក់ជាមួយនឹងគល់ស្លឹកគ្រៃក៏ដូចជាម្ទេសបន្តិចដែរដើម្បីកាត់ឆ្អាបជាមួយត្រីព្រោះខ្ញុំប្រើជាមួយត្រីទក់ត្រីស្រស់ពេលដែលខ្ញុំលាងហើយខ្ញុំចាប់ផ្ដើមលាងបន្លែបន្ទាប់ខ្ញុំមានផលិតថ្ងៃហ្នឹងស្លមួយជូរផលិតចាខ្ញុំចាប់ផ្ដើមលាងផលិតហើយខ្ញុំមកដល់លាងត្រីខ្ញុំម្ដងត្រីទក់ខ្ញុំប្រើចំនួន1បងប្អូនអាចប្រើត្រីទៅតាមចំណង់ចំណូលចិត្តបានចាពេលដែលខ្ញុំលាងត្រីរួចហើយខ្ញុំចាប់ផ្ដើមដាក់ដាំទឹកតែម្ដងពេលដែលខ្ញុំដាក់ដាំទឹកហ្នឹងខ្ញុំដាក់ឲ្យវាពុះហើយបើខ្ញុំបន្ថែមជាមួយនឹងគ្រឿងផ្សេងដូចជាគល់ស្លឹកគ្រៃក៏ដូចជាម្ទេសសម្រាប់ស្លមួយមុខនេះទៅតាមការចូលចិត្តរបស់បងប្អូននេះបើសិនជាបងប្អូនប្រើជាមួយត្រីអាំងឬក៏ត្រីផ្សេងដែលគិតថាអត់ឆ្អាបយើងអត់ចាំបាច់ដាក់ក៏បានដែរអញ្ចឹងខ្ញុំចាប់ផ្ដើមដាំទឹកឲ្យពុះសិនចាឃើញថាទឹករបស់ខ្ញុំបានពុះល្អហើយអញ្ចឹងខ្ញុំបានដាក់ជាមួយនឹងគល់ស្លឹកគ្រៃនិងម្ទេសចូលចាខ្ញុំដាក់ឲ្យខ្ញុំគ្របទុកមួយសន្ទុះដែរដើម្បីឲ្យវាចេញជាតិឈ្ងុយចាខ្ញុំដាក់ជាមួយគល់ស្លឹកគ្រៃនិងម្ទេសមួយសន្ទុះសិនសម្រាប់ស្លមួយមុខនេះបងប្អូនអាចធ្វើយ៉ាងងាយស្រួលទេព្រោះការធ្វើអត់មានអីពិបាកអីអញ្ចឹងបងប្អូនអាចមើលទៅតាមវីដេអូនេះបានខ្ញុំគ្របរយៈពេលប្រហែលជា1នាទីចាពេលឃើញទឹកខ្ញុំពុះល្អបែបនេះចេញជាតិគល់ស្លឹកគ្រៃម្ទេសឈ្ងុយទឹកស្លខ្ញុំដាក់ត្រីចូលតែម្ដងចាសម្រាប់ត្រីដូចខាងបងប្អូននិយាយពីខាងលើនឹងអញ្ចឹងបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តបានពេលដែលខ្ញុំដាក់ត្រីហើយខ្ញុំគ្របឲ្យវាឆ្អិនបន្តិចទៀតដែរចាពេលដែលត្រីរបស់ខ្ញុំឃើញថាវាឆ្អិនបានមកល្មមហើយខ្ញុំជ្រុំប្រហុកចូលបន្តិចយកក្លិនឈ្ងុយចាជាមួយប្រហុកបើងាយស្រួលបងប្អូនអាចចិញ្ច្រាំសិនក៏បានឬក៏ប្រើជាមួយនឹងប្រហុកសាច់តែដោយសារខ្ញុំអត់មានខ្ញុំប្រើជាមួយនឹងប្រហុកខ្ញុំយកជ្រុំដាក់បែបនេះពេលដែលខ្ញុំដាក់ប្រហុករួចអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងអំបិលចាសម្រាប់គ្រឿងវិញបងប្អូនអាចដាក់ទៅតាមចំណង់ចំណូលចិត្តរសជាតិដែលយើងចូលចិត្តបានខ្ញុំដាក់បន្ថែមជាមួយនឹងស្ករបន្តិចដែរចាពេលដែលខ្ញុំដាក់ហើយខ្ញុំគ្របទុកវាសិតមួយសន្ទុះទៀតសិនខ្ញុំបន្ថែមជាមួយទឹកត្រីបន្តិចទៀតពេលនោះខ្ញុំក៏បានជ្រុំជាមួយនឹងអំបិលឲ្យរួចដែរស្លមួយជូរនេះយើងប្រើជាមួយនឹងអំបិលឬក៏យើងអាចប្រើជាមួយនឹងស្លឹកអំពិលកាសាំងក៏បានដែរទៅតាមចំណង់ចំណូលចិត្តពេលដែលពុះមកពុះទៀតឃើញថាត្រីខ្ញុំបានឆ្អិនល្អហើយខ្ញុំដាក់ទឹកអំពិលទុំចូលតែម្ដងសម្រាប់អំពិលទុំវិញខ្ញុំប្រើសមល្មមជាមួយនឹងបន្លែដាក់មកជូរល្មមបើសិនជាបងប្អូនចូលចិត្តជូរខ្លាំងយើងអាចដាក់ច្រើនទៅតាមនឹងបានអញ្ចឹងខ្ញុំដាក់មកល្មមឃើញថាទឹកស្លរបស់ខ្ញុំបានឈ្ងុយត្រីរបស់ខ្ញុំបានឆ្អិនហើយចាពេលនេះខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងផលិតចូលតែម្ដងផលិតរបស់ខ្ញុំក៏ខ្ញុំប្រើជាមួយនឹងមួយមុខនេះដែរប៉ុន្តែខ្ញុំមានបន្ថែមជាមួយនឹងម្ទេសប្លោក2ទៀតដោយសារជាចំណង់ចំណូលចិត្តដែរចាអញ្ចឹងបងប្អូនអាចមើលទៅតាមនេះបានសម្រាប់ផលិតវិញឃើញថាវាឆាប់ផុយបងប្អូនអញ្ចឹងយើងអាចដាក់តាមមកពុះទៅវាឆ្អិនហើយអញ្ចឹងពេលដែលខ្ញុំដាក់រួចរាល់ហើយឃើញថាវាមកពុះហើយខ្ញុំបន្ថែមជាមួយនឹងម្ទេស2គ្រាប់ទៀតចាពេលនោះខ្ញុំគ្របវាបន្តិចទៀតដែរឃើញថាវាឆ្អិនល្អហើយខ្ញុំបង់ម្អមចូលតែម្ដងចាសម្រាប់ស្លនេះយើងស្លងាយស្រួលទេតាមមួយផ្លែតគឺបានញ៉ាំហើយចុងក្រោយខ្ញុំបន្ថែមជាមួយនឹងម្ទេស ហើយបើសិនជាបងប្អូនអត់សូវចូលចិត្តអត់ចាំបាច់ដាក់ក៏បានដែរ
ចាពេលដែលខ្ញុំដាក់បែបនេះរួចហើយឃើញថាស្លរបស់ខ្ញុំបានឆ្អិនហើយអញ្ចឹងបងប្អូនអាចមើលទៅតាមវីដេអូនេះបានចាបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំអាចធ្វើទៅតាមនេះបាន